នេះបងប្អូនមួយគួយពីវិទ្យាល័យអនុវិទ្យាល័យឆែបសុកឆែបកាត់ព្រះវិហារព្រមទាំងបងប្អូនកងកម្លាំងញាធោសុកឆែបកំពុងចេញដំណើរតាបងក្នុងការដាំកូនឈើចេញដំណើរ